Saya nak ni ini yang macam vậy để tôi cho mình cả config để tôi nâng bài lại brief chẳng nè chẳng thế này nhung nâng config miềnประเภทrouter OB 900 mũi UI ហើយដែលមានខាងនេះខ្ញុំទុកធ្វើជា AP brief ហើយខាងនេះជា station អញ្ចឹង station និង AP brief ហ្នឹងខុសគ្នាយ៉ាងដូចម្ដេចអញ្ចឹងstation ខាងនេះ station គឺជា station មានន័យថាវាជាកន្លែងមួយដែលចាប់ signal ចេញពី AP brief អញ្ចឹង AP brief គឺវាបាញ់លក្ខណៈជា wireless មកហើយ station គឺអ្នកចាប់យក signal ហ្នឹងដើម្បីទៅលាក់ចូលនៅក្នុង router ហើយយើងអាចប្រើប្រាស់ internet បានហើយចំណែកឯ AP brief ហ្នឹងវាមានតួនាទីក្នុងការបាញ់ signal មកកាន់ station ដើម្បីឲ្យ station ហ្នឹងចាប់យក signal ដែលបាញ់មកពី AP brief ហ្នឹងអញ្ចឹង internet ខ្ញុំមាន share internet នោះចេញពី switch ហ្នឹងនៅហើយខ្ញុំចូល internet នេះចូលក្នុង router នេះដើម្បីបាញ់ internet ពីកន្លែងនេះមួយពី station នេះមួយទៅមកកាន់ខាងនេះមួយអញ្ចឹងបាញ់ពីម្ខាងទៅម្ខាងអញ្ចឹងអានេះរយៈចម្ងាយវាគឺបាញ់ឆ្ងាយអាចដល់5គីឡូទៅ6 7គីឡូអញ្ចឹងណាអានេះបាញ់ឆ្ងាយយ៉ាងតែជាមួយនឹង model អាហ្នឹងចាស់ទេនៅក្នុង SX ជាមួយនឹង CVE model អានេះ model SXT SXT SP Lite 5អញ្ចឹងណាហើយ model មួយនេះ SXT ដូចគ្នាដែរបាទអញ្ចឹងវាចាស់អញ្ចឹងយើងមានដុំ adapter វាមួយយើងមាន adapter ហើយជាមួយនឹងPE អញ្ចឹងដោយសារតែអាហ្នឹងវាត្រូវការភ្លើងដូចគ្នាអញ្ចឹងយើងប្រើប្រាស់ដុំ PE មួយដើម្បីបញ្ជូនភ្លើងទៅកាន់ឧបករណ៍មួយតែនៅក្នុង router នេះក៏យើងមាន port PE ឲ្យមួយដែរនេះ port លេខ5ហ្នឹងយើងអាចប្រើនឹងបានដែរតែខ្ញុំប្រើនេះជំនួយដើម្បីឲ្យវាមានភ្លើងគ្រប់គ្រាន់ក្នុងការបញ្ចេញ signal ចា៎អញ្ចឹងខ្ញុំធ្វើការដោត internet ចូលក្នុង router ទី1ហើយ router ទី2វានឹងចាប់ចេញពី CPE នេះអញ្ចឹងខ្ញុំធ្វើការ set up របស់នេះតោះ let's go តាមដានរបស់នេះខ្ញុំចូលមកហើយខ្ញុំចូលទៅកាន់ CD របស់ខ្ញុំបាទសួស្តីអ្នកនាងបងទៀតអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់ហ្នឹងគឺយើងចូលទៅក្នុង router តែយើងធ្វើការទាញ internet ចេញពី switch របស់យើងអញ្ចឹងខ្ញុំចូល router របស់ខ្ញុំ
បាទនៅនេះអាចចូលទៅកំណត់ user បង្កើត user បាទយើងអាចធ្វើការ add user ថ្មីមកទៅតាម admin ហើយយើង apply គ្រប់ឬក៏ permission ទៅឲ្យ user មួយហ្នឹងអញ្ចឹងខ្ញុំយក full មកហើយ password ខ្ញុំដាក់1 2 3ទៅបាទស្រួល apply មកalready exit អញ្ចឹងយើងធ្វើការ delete មុនចូលសិនអូខេហ្នឹងមកអ្នកគ្នាបង្កើតបានហើយមិនមក apply permission 1 2 3 1 2 3អូខេ apply មកអញ្ចឹងបន្ទាប់ទៀតតើអ្នកគ្នាត្រូវធ្វើអីអញ្ចឹងបន្ទាប់ទៀតគឺយើងត្រូវទៅកំណត់ឲ្យ internet វារត់ចូលក្នុង router របស់យើងនៅខាងផ្នែក AP bridge ហ្នឹងដើម្បីបាញ់ signal ទៅកាន់ station អញ្ចឹងខ្ញុំគួរឲ្យមើល pin bridge អញ្ចឹងយើងមានខាងនេះ router ខាងនេះជា CPE ខាងនេះ router ខាងនេះជា CPE អញ្ចឹងខាងនេះជា CPE បាទអញ្ចឹង CPE ជា router ហើយនេះជា station អូខេ sorry អញ្ចឹងនេះ station ខាងនេះ router ខាង station អូខេតមកខាងនេះគឺជាអ្នកបាញ់ signal មកកាន់ station ចឹងនេះគឺជា signal បាទ signal នេះជា CPE ខាង bridge CPE bridge អូខេជា bridge ដើម្បីបាញ់ signal ទៅកាន់ station អូខេហើយមួយនេះយើង connect មកកាន់ router មកហើយនេះកិច្ច connect router អានេះយើងអាចជា internet ឬក៏ ISP អញ្ចឹងទៅបាទអញ្ចឹងដំបូងខ្ញុំធ្វើការ config ឲ្យវាមាន internet ចូល router មុនជំហាន step ទី1ទី2 step ទី2 and step ទី3ហើយនឹងទីអូខេ step នេះចឹងចូលកាន់ router នេះធ្វើការកំណត់ IP យើងអាចកំណត់ជា dynamic ក៏បានយើងអាចកំណត់ជា static ក៏បានអញ្ចឹង dynamic ធ្វើម៉េចអញ្ចឹងយើងចូល DHCP client យើងអាចកំណត់អានេះក៏បានដែរដើម្បីវាទទួល IP ចេញពីinternet របស់យើងអញ្ចឹងយើងជ្រើសរើស port ដែល internet រត់ចូលមក port 1ជា port internet ចូល WAN ចុះឬក៏យើងអាច edit នៅលើនេះតែម្ដងក៏បានដែរ WAN អូខេចឹងខ្ញុំចូលទៅកាន់ IP ហើយយើងអាចកំណត់នេះក៏បានដែរ
ចឹងខ្ញុំចូលក្នុង PHP client ហើយជ្រើសរើស van នេះហើយ apply មកហើយបើយើងចង់បាន DNA ក៏បានដែរខ្ញុំ apply ពឹបអូខេគឺយើងបាន IP យើងបាន IP internet ហើយអូខេចឹងនេះយើងបាច់កំណត់ IP ទេនៅក្នុងយើងយក IP ចេញពី router មេរបស់យើងតែម្ដងបាទខ្ញុំលោកនេះចូលអូខេហើយខ្ញុំកំណត់ route ចូល firewall អានេះយើងកំណត់ដើម្បីឲ្យ internet ឡើងចឹងហើយជាអ្នកគ្នាអាចជ្រើសរើសយកនេះមកដើម្បីឲ្យ internet ឡើងហើយយើងជ្រើសរើសយក max rate បាទអូខេដាក់ DNA ក៏បានយើងដាក់ថែម DNA ក៏បានដែរ3ដាក់ DNA កអទៅអូខេបន្តមកទៀតយើងសាក់តែ internet តើវាមាន internet អត់អូខេឃើញថាខាង OB របស់យើង CPE ខាង router CPE របស់យើងវាឡើង internet ហើយអញ្ចឹងបន្ទាប់យើងចូលទៅកាន់ CPE ខាង AP bridge ដើម្បីធ្វើការទាញ internet ចេញពី router មួយនេះបាទអញ្ចឹងខ្ញុំចូលអញ្ចឹងនេះគឺ step ទី1អូខេstep ទី1គឺ complete អញ្ចឹងយើងចូល step ទី2អូ shit ចឹងsorry អ្នកនេះខ្ញុំសូមយក model SX SA file ហ្នឹងដូចជាAB Win ចឹងដោយសារតែmodel ដែលយើងចូលមុននោះវាមានបញ្ហាទាក់ទងជាមួយនឹង license វាអត់ support ទាក់ទងជាមួយនឹង wireless breed អញ្ចឹងយើងអាច create ទៅជា breed វិញបាទចឹងខ្ញុំសូមធ្វើការបដូរវាតែម្ដងទៅបាទកុំឲ្យខាត់ពេលយូរខ្ញុំ create នឹងជា breed វិញ breed CTE AP breed អូខេនេះខ្ញុំមកចាំបាច់ដូរទេអ្វីដែលខ្ញុំត្រូវធ្វើគឺនៅទីនេះខ្ញុំត្រូវការបដូរទៅជា AP breed ហើយបន្ទាប់ទាក់ទងជាមួយនឹង ban ខ្ញុំយកចុងក្រោយទៀតទៅបាទដល់មកឆាតbandwidth ខ្ញុំជ្រើសយក20នេះទៅបាទ
จะทั่วเนาะนะเรียกได้ AP pointตรงนี้ខ្ញុំជ្រើមិនបាច់ដាក់ scan ទេ display វាទៅដោយសារយើងអត់បាច់ខ្ញុំ scan ទេអានឹងវាជា baby bleed សម្រាប់បាញ់ signal អូខេទឹកមកអានេះយើងជ្រើសរើសប៉ុណ្ណឹងអរណាអូខេ running drop it default okay chẳng hạn gì ở đây cần phải mấy nhằm phương gì station chẳng hạn model SQ nắng live file nắng vì support thì tôi nâng và là một app biệt chứng dùngធ្វើវាជា station វិញជាអ្នកចាប់គេវិញជាអ្នកចាប់ signal វិញបាទចឹងខ្ញុំសូមដូរឈ្មោះវាជាលក្ខណៈថា CPE client CP station ប្រហែលទេអូខេមកបន្តមកយើងចូលទៅកាន់នេះមកហើយយើងយកវាថា station ឬក៏ station bleed ចឹងផ្លេញ bandwidth ហ្នឹងយើងជ្រើសរើសយកមួយនេះមក band channel យើងជ្រើសរើសយកវា frequency ចា៎យើងដាក់ផាក់គ្នាមកយើងដាក់ auto ក៏បានដែរវាចាប់ auto ទៅបាទហើយនេះយើងមិនកែវាទេហើយ scan list គឺសំខាន់យើង scan
ចន្លោះពី 5100 ទៅកាន់ 5000 បើយើងនៅក្នុង400 យើងដាក់វាទៅ900ក៏បានដែរយើង specific វាទៅបណ្ដោយយើងដាក់500ដល់400ចឹងទៅឬក៏500 600ចឹង5600ចឹងទៅបាទហើយយើង apply យើង scan អូខេមកហើយបាទនេះ channel គេមាន channel ច្រើនហើយយើងអាច scan រកមើលពីអូខេចាញ់ហើយបាទនេះអ្វីដែលយើងបានកំណត់បាទ easy channel របស់យើងfrequency 50.40 ចឹងឈ្មោះ radio របស់យើងបានដាក់ឈ្មោះដែរនេះ AP point to point AP point to point ចឹងយើង select យកវាមកហើយពាក្យថា connectអូខេបន្ទាប់ពីយើងរងចាំវា play គឺវាចេញពី connected to us អញ្ចឹងវាដំណើរការហើយយើងធ្វើការអូខេមកហើយយើងទៅមើលយើងចង់ដឹងថាវាចាប់ហ្នឹងយើងបានចាប់ signal ហ្នឹងបានប៉ុណ្ណាអញ្ចឹងយើងចុចទៅក្នុង registration នៅក្នុងនេះមកហើយយើងនឹងឃើញនៅក្នុង signal transmit ហើយនឹង receive អញ្ចឹងណាអញ្ចឹងវានឹងសូហើយអញ្ចឹងកាលណាអានឹងកាន់តែតូច internet យើងដល់ស្រួលអញ្ចឹងណានេះអញ្ចឹងវានឹងប្រាប់ថានឹង distance វាទំហំចម្ងាយប៉ុណ្ណាទៅប៉ុណ្ណាអញ្ចឹងអានឹងវាអាចចាប់បានត្រឹមតែ1គីឡូម៉ែត្រតែប៉ុណ្ណោះបាទអញ្ចឹងវាប្រាប់ឲ្យ distance វា maximum របស់វាហើយ signal ទៅនឹង dBm ចឹងនេះ signal dBm របស់វា
ខិនឬក៏វាមិនតែទៀបឬក៏ពោះអញ្ចឹងយើងអាចមើលលើនឹងបានព័ត៌មានអូខេអញ្ចឹងយើងសាកពេញមើលអញ្ចឹងវាដំណើរការឬក៏យ៉ាងណាអូខេឃើញថាវាដំណើរការហើយក៏យើងអាចយកវាទៅភ្ជាប់ជាមួយនឹង router បាទអញ្ចឹងខ្ញុំធ្វើការភ្ជាប់ជាមួយនឹង router តែម្ដងទៅ
Cześć.
ok nè chẳng mình việc khó trong để dương đã nơi CPE chẳng việc forward traffic mô router thì chẳng đâm bay ai ôi việc xe internet bán nè kia chơi chơi vô station bridge chẳng dương ở vô station thì chẳng station việc còn wifi thì chẳng dương station bridge ok chẳng là tại vì tên là ca hơi internet ấy dương ai tên là ca bán này nó nông router này chẳng vậy để kho máy cứ trong này được đấy chứ nó phải nói gì bị nó vì nó nói này dừng vô station bridge dừng ở vô station tây đây chẳng nè chẳng là vậy để code xung của cụ tài chấm cứ trong này ok trong này cứ sầm khăn mình đến trong này rồi trong này có đây ok trong này này mình đi với và để sầm khăn mình đi chấm ok ok này cứ ok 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 này chỉ AP bridge and chấm này mình ấy cứ chỉ station bridge và chấm chẳng là video nó hiện tại là thế nào nhé và trong tôi sẽ nghe video của tôi complete cho subscribe đó nó có tràn